មានដីទំហំទូចល្មមសម្រាប់លំនៅឋានតម្លៃគោធូរថ្លៃល្មមទំហំទូចតម្លៃថវិកាមានកម្រិតបាទសូមគោរពសូមជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះមានដីទំហំទូចល្មមសម្រាប់លំនៅឋានតម្លៃគោធូរថ្លៃល្មមទំហំទូចតម្លៃថវិកាមានកម្រិតហើយនេះជាផ្លូវចេញទៅផ្លូវធំផ្លូវ30ម៉ែត្រចោះមកចម្ងាយ150ម៉ែត្រចុះពីផ្លូវជាតិលេខ6ចម្ងាយ2គីឡូបាទយើងទៅផ្សារស្វាយធំទៅផ្សារម៉ាក្រូចំណាយពេល15នាទីចូលទៅក្នុងក្រុងចំណាយពេល20នាទីវានៅជាក្រុងបាទហើយដីនេះបាទយើងនៅចិត្តអាទៅនេះផ្លូវ10ម៉ែត្របាទនេះផ្លូវ10ម៉ែត្រហើយដីយើងកែងផ្លូវ10ម៉ែត្រជាមួយផ្លូវ8ម៉ែត្របាទហើយនេះយើងឡើងទៅស្ទឹងយើងឡើងទៅស្ទឹងស្ពានក្អែកបាទនោះទីតាំងដីទំហំទូចល្មមបាទសម្រាប់ធ្វើផ្ទះនៅអីបានបាទព្រោះក្បាលយើងជាប់នឹងផ្លូវគោក្រហមនេះបាន16ជម្រៅ21កែងផ្លូវ10ម៉ែត្រជាមួយ8ម៉ែត្រដោយសារកាត់ចំណីផ្លូវអស់ទៅវានៅសល់341ម៉ែត្រការ៉េនៅក្នុងប្លង់រឹងបាទកាត់ចំណីអស់ហើយអានេះផ្លូវនេះផ្លូវកែង8ម៉ែត្រហ្នឹងយើងចេញទៅផ្លូវធំផ្លូវមេ30ម៉ែត្រដូចគ្នាប៉ុន្តែបច្ចុប្បន្ននេះវាមើលទៅវាមិនទាន់ស្អាតអានេះយើងចុះទៅភូមិកដាភូមិដីនេះនៅក្នុងភូមិនៅភូមិអូបាទវានៅជាប់ជាមួយនឹងភូមិស្ពានក្អែកភូមិអូឃុំកណ្ដែកស្រុកប្រាសាទបកងខេត្តសៀមរាបហើយនេះទីតាំងដីយើងបាទនេះព្រំនេះព្រំហើយជម្រៅនោះដល់ឡាមស្វាយក្រោយនោះហើយមកនិយាយមកដល់ផ្លូវខាងនេះគ្រាន់តែយើងកាត់ចំណីផ្លូវ8ម៉ែត្រទៅវានៅសល់341ម៉ែត្រការ៉េបាទហើយនេះផ្លូវ8ម៉ែត្រចេញទៅផ្លូវធំផ្លូវ30ម៉ែត្របាទមានភ្លើងមានអីគ្រប់គ្រាន់ទឹកបច្ចុប្បន្នប្រើទឹកដងបាទដីបែរមុខទៅកើតអាចទិញហើយអាចធ្វើផ្ទះនៅបានភ្លាមព្រោះអ្នកស្រុកអ្នកភូមិមានទាំងអស់បាទហើយតំបន់នេះល្អដោយសារអីសបោអ្នកស្រុកអ្នកភូមិដាំបន្លែរោត្រីរោអីអញ្ចឹងបន្លែក៏នៅធម្មជាតិត្រីក៏នៅធម្មជាតិមិនបាច់ភ័យមិនបាច់ព្រួយគ្រឿងគីមីបាទហើយជាពិសេសតម្លៃធូរថ្លៃជាប្រភេទប្លង់រឹងម្ចាស់នៅទី1ទិញភ្លាមកាត់ប្លង់រឹងជូនភ្លាមបាទហើយពុកម៉ែបងប្អូនអាចមកមើលបានទីតាំងអាចរស់នៅបានព័ត៌មានលម្អិតព័ត៌មានលម្អិតពុកម៉ែបងប្អូនអាចទំនាក់ទំនងតាមរយៈលេខរបស់ខ្ញុំ085 28 28 82លេខដែលមាន Telegram សូមអរគុណសូមជម្រាបលា